សួស្តីបងប្អូនអរគ្នាក្នុង Facebook នេះគឺមួយទៀត Mobile Technology សូមធ្វើការបង្ហាញជូនជាមួយនឹងមុខងារថ្មីៗជាច្រើនដែល Android ត្រូវបានដាក់បញ្ចូលនៅលើ version ចុងក្រោយរបស់ខ្លួនគឺ version Oreo 8.0 បាទដូចជាបងប្អូនអរគ្នាបានដឹងស្រាប់ហើយប្រព័ន្ធ Android ត្រូវបានបញ្ចេញនៅ version ចុងក្រោយរបស់ខ្លួនគឺ version 8.ដែលក្នុងនោះមានបងប្អូនមួយចំនួនក៏បានឡើងហើយបងប្អូនខ្លះក៏អត់ទាន់បានឡើងអាច check មើលបានបាទឡើងបានក៏ឡើងទៅពីព្រោះនៅក្នុងនោះមានមុខងារថ្មីៗជាច្រើនអញ្ចឹងតោះចង់ដឹងថាមានមុខងារអ្វីខ្លះទស្សនាមួយខ្ញុំទាំងអស់គ្នាអ្វីដែលយើងឃើញមុខងារដំបូងគេបំផុតនោះគឺជាមុខងារមួយដែលបង្ហាញអំពីព័ត៌មានរបស់ម៉ាស៊ីនរបស់យើងតែម្ដងគឺយើងគ្រាន់តែចូលទៅកាន់ setting យើងចូលមក about phone កាលពីមុនយើងចូលមក about phone គឺវាអត់មានបង្ហាញផ្ទាំងហ្នឹងទេឥឡូវនេះគឺវាបង្ហាញផ្ទាំងហ្នឹងជាមួយនឹងលេខទូរស័ព្ទរបស់យើង model របស់យើង series ព្រមទាំង IMEI ទាំង SIM 2របស់យើងតែម្ដងបាទ SIM 2វាបង្ហាញ2វា SIM 1វាបង្ហាញ1ហើយកន្លែងខាងលើនេះគឺយើងអាចធ្វើការផ្លាស់ប្ដូរឈ្មោះទៅជាអ្វីផ្សេងក៏បានបាទនេះគឺជាមុខងារទី1មុខងារទី2គឺតាក់ទងជាមួយនឹង fast clock បាទកន្លែងនេះនៅលើ always on display បាទនេះកន្លែងនេះឯងបាទ fast clock នេះគឺត្រូវបានបន្ថែមជាច្រើនដែលយើងមិនចាំបាច់ទៅ download បន្ថែមទេដែលយើងគ្រាន់តែចូលទៅកាន់ setting ដូចគ្នាបាទចូលទៅកាន់ setting យើងចុះមកកន្លែង lock screen and security បាទយើងយកពាក្យ clock and fast widget នៅក្នុងនោះគឺមាន clock style វាមានច្រើនមែនតើដែលបងប្អូនអរគ្នាអាចធ្វើការដាក់បានដូចខ្ញុំអញ្ចឹងបាទនេះចង់ដាក់អ្វីក៏បានដែរមានច្រើនហើយយើងអាចធ្វើការផ្លាស់ប្ដូរ color តាមចិត្តកាត់ជាពីរពណ៌ក៏បានចង់បានមួយពណ៌សុទ្ធក៏បាននេះបាទ apply ទៅហើយយើង lock មកអូខេនេះជាមុខងារទី2មុខងារទី3គឺតាក់ទងជាមួយនឹងfolder បាទ folder យើងអាចធ្វើការផ្លាស់ប្ដូរដូរពណ៌បានដូចខ្ញុំអញ្ចឹងបានបង្ហាញអំពីការដូរពណ៌នៃ folder នីមួយបាទគ្រាន់តែយើងក៏លេខមើលមកយើងដឹងថាតើ folder របស់យើងពណ៌ហ្នឹងតំណាងឲ្យអ្វីពណ៌តំណាងអ្វីសម្រាប់បងប្អូនដែលមានកម្មវិធីច្រើនក៏ដូចជាមុខងារច្រើនការងារច្រើនគឺយើងអាចធ្វើការកំណត់ពណ៌ដែលតាមលក្ខ folder ពណ៌តែម្ដងពីមុនអត់បានទេយើងបានតែធ្វើការ rename ឥឡូវគឺកំណត់បានតែយើងគ្រាន់តែចូលទៅកាន់ folder មួយហ្នឹងមកយើងនឹងឃើញកែមពណ៌នេះបាទបើយើងអត់ឃើញពណ៌របស់យើងយើងស្រឡាញ់ទេយើងចូលមកកន្លែងពណ៌ហ្នឹងមកយើងចុចអាកន្លែង7ពណ៌នេះមកយើងរើសមកបាទរើសមកតាមចិត្តស្រឡាញ់ពណ៌ណាដាក់ពណ៌ហ្នឹងយកពាក្យ done អញ្ចឹងវានឹងធ្វើការបង្ហាញនៅកន្លែងហ្នឹងតែម្ដងចំណុចទី3គឺតាក់ទងជាមួយនឹង edge screen គឺ edge lightning មានន័យថាកែមបាទភ្លើងហូតកែមអាហ្នឹងបានតែសេរីពួក S7H S8 Plus និង Note អីតែប៉ុណ្ណោះណាបាទយើងអាចចូលមកកាន់ setting យើងយកពាក្យ display យើងអូសចូលមកខាងក្រោមយកពាក្យ edge screen បាទហើយបន្តមកទៀតយើងយកពាក្យ edge lightning បាទនេះយើងយកពាក្យ always ហើយបន្តមកកន្លែង basic effect នេះយើងអាចធ្វើការផ្លាស់ប្ដូរបាននេះ effect យើងអាចដាក់ glow ដាក់ពណ៌ហត់ដូចជា7ពណ៌ដែលខ្ញុំបានបង្ហាញជូននេះហើយ transparency យើងអាចដាក់ឲ្យវាលក្ខណៈព្រាក៏បានលក្ខណៈភ្លឺដុតក៏បានកម្រាស់របស់វាអាចយកកម្រាស់ក្រាស់ក៏បានកម្រាស់ស្ដើងក៏បានតាមយើងបានកំណត់បាទហើយយើងអាចធ្វើការ select បានថាតើយើងចង់បានឲ្យកម្មវិធីមួយណាពេលដែលវា load noti មកវា load អាភ្លើងទាំងអស់ហ្នឹងរត់បាទមុខងារបន្តទៅទៀតគឺជាមុខងារ picture and picture មុខងារ picture and picture នេះគឺជាកម្មវិធីមួយលុយមែនតើឧទាហរណ៍បាទខ្ញុំមើលរឿងនេះខ្ញុំចូលទៅ website រឿងមួយគឺ KHMER fullhd.com ខ្ញុំចង់មើលរឿងមួយឧទាហរណ៍ខ្ញុំមើលរឿង jailbreak បាទអញ្ចឹងខ្ញុំចូលទៅក្នុងរឿងហ្នឹងប៉ុន្តែក្នុងពេលហ្នឹងខ្ញុំចង់មើលរឿងបដាខ្ញុំចង់តបឆាតបងប្អូនអរគ្នានៅក្នុង page បដាឬមួយក៏យើងលេង Facebook បដាតើត្រូវធ្វើម៉េចបាទជួយមើលណាចូលមកកាន់ play នៅរឿងហ្នឹងយើងយកឃើញមានសញ្ញាមួយឯងឃើញទេបាទចុចសញ្ញាមួយហ្នឹងមកយើងយកពាក្យ view in pop up player បាទឃើញវារត់នៅខាងលើឯងអញ្ចឹងខ្ញុំអាចលេង Facebook បដាបាទខ្ញុំអាច play នៅជាមួយនឹងរឿងនឹងបដាបាទឃើញទេគឺហើយខ្ញុំចង់មើលពេញក៏បានចុចទៅកន្លែងនេះមកភ្លឹបបាទនេះគឺជាមុខងារដែលល្អមួយសម្រាប់យើងនៅក្នុងការដាក់ចង់មើលអីមើលរឿងមើលអីហ្នឹងយើងអាចធ្វើបានហើយបន្តទៅទៀតជាមួយនឹងកន្លែងនេះវាអាច load បដូរពណ៌តាមនឹងបានឧទាហរណ៍ខ្ញុំ play music គ្រាន់ថានេះខ្ញុំអត់ទាន់បានធ្វើបាន download ចម្រៀងទេយើងអាចចាក់ចម្រៀងបដូរពណ៌តាម cover បាទពីព្រោះពេលយើងចាក់ចម្រៀងនេះវានឹង load នៅខាងលើនេះមានដូចជា play មានដូចជាដូរបត់ទៅមុខអីទៅមុខហ្នឹងទៅមុខទៅក្រោយហ្នឹងអញ្ចឹងវាដូរតាមដូរពណ៌ដូរតាម cover របស់យើង cover ចម្រៀងបើ cover ចម្រៀងអាល់ប៊ុមចម្រៀងពណ៌ក្រហមបើឯង load ពណ៌ក្រហម
album មានពណ៌ខៀវនៅកន្លែងលើនោះវាលោតពណ៌ខៀវបាទនេះសិនតែជាមុខងារល្អៗជាច្រើនដែលបានដាក់បញ្ចូលនៅក្នុង Android Oreo 8 ចុចបាទអញ្ចឹងបងប្អូនអរគ្នាណាដែលអាចឡើងអត់តបានឡើងទេឡើងហើយទៅបាទនេះខ្ញុំសូមនិយាយតែមុខងារសំខាន់តែប៉ុណ្ណោះបាទហើយនឹងវាជួយបង្កើននូវភាព smooth ទូរស័ព្ទរបស់យើងបាទ smooth មែនតើអត់មានអីទេហើយជាមួយនឹង game ណាដែលយើងធ្លាប់លេងដូចជា PUBG លេងតែឥឡូវគឺលេងអីហើយ smooth តែម្ដងបាទអូខេអរគុណច្រើនជាចុងក្រោយបើសិនជាបងប្អូនត្រូវការទូរស័ព្ទល្អៗ iPhone Samsung Sony Huawei និង accessory អាចធ្វើការទទួលមកកាន់ page ដំណើរថតសំរុំដែលជូនប្រូក្រាមខែកណ្ដោះអង្កេតថ្លៃបាទបាយបាយ